cam stong đá tạo phiếu tăng vì một chỗ phiếu một đo một thuê restaurant bao nhiêu là hồ đòi dương provide departure service tất cả có đó nè chẳng nông năng cứក្នុង video មេរៀនទី1គឺគ្រូបានបង្រៀនយើងគឺចាប់ពីចំណុចទី1 step ទី1មកដល់ចំណុចទី7ឥឡូវថ្ងៃនេះយើងមកជួបគ្នាជាមួយនឹងមេរៀននឹងដូចគ្នាដដែលគឺភាគ2យើងចាប់ផ្ដើមពីចំណុចទី8ទៅអញ្ចឹងចំណុចទី8នេះគឺចង់និយាយតាក់ទងជាមួយនឹងtake drink order within 3 minutes of sitting បើថាគឺយើងចាប់ផ្ដើមធ្វើការកម្មង់ភេសជ្ជៈគាត់ក្នុងកំឡុងពេលប្រហែលជា3នាទីនៃការអង្គុយរបស់គាត់ take immediately if possible ហើយបើសិនជាចាំបាច់យើងអាចសួរគាត់ទៅលើភេសជ្ជៈរបស់គាត់ភ្លាមៗក៏បានដែរយើងអាចមានពីរករណីនេះហើយចំណុចបន្តមកទៀតគឺ use upselling technique quit and repeat order បើថាយើងប្រើ technique ក្នុងការដំឡើងការលក់ដោយយើងប្រើប្រាស់តាក់ទងជាមួយនឹងការ recommendation ការដែលភ្ញៀវកំងស្រាក្រហមត្រូវមានសាច់ក្រហមណាដែលយើងធ្លាប់បានរៀនហើយបន្ទាប់មកគឺយើងត្រូវ repeat order បញ្ជាក់ឡើងវិញនៅអ្វីដែលភ្ញៀវបាននិយាយអូខេឥឡូវយើងមកស្ដាប់តាក់ទងជាមួយនឹង sound ទាំងអស់គ្នា Take drink order within 3 minutes of seating. Take immediately if possible. Use upselling techniques and repeat order. Okay. បន្ទាប់មកពាក្យដែលយើងត្រូវនិយាយតាក់ទងជាមួយ suggest work speech នេះគឺ Mr. John are you ready for your drink order Mr. John តើអ្នករួចរាល់ក្នុងការធ្វើការកម្មង់ភេសជ្ជៈរបស់អ្នកហើយបន្ទាប់មកទៀតអ្វីដែលយើងត្រូវនិយាយជា scenario នោះគឺ May I take your order ណាយើងប្រើ May I take your order យើងអាចប្រើ Could I take your order វារៀង impolite តិចបើថាវាអត់សូវគួរសមអូខេយើងមកស្ដាប់ទាំងអស់គ្នា Mr. John, are you ready for your drink order? Okay. បន្តមកទៀត May I take your order? Okay. អញ្ចឹងចំណុចទី8នេះគឺយើងបានបញ្ចប់យើងចូលមកដល់ចំណុចទី9ណាអញ្ចឹងចំណុចទី9នេះគឺ serve cold towel depending on the time and the year of the weather បើថាជាទូទៅនៅក្នុងស្តង់ដាររបស់ហោតែផ្កាយ5ឡើងទៅមិនថា worldwide ឬក៏ local តែគឺជាទូទៅគេតែងតែមានកសែងត្រជាក់ឬក៏កសែងក្តៅដែលយើងទៅតាមសីតុណ្ហភាពប្រចាំឆ្នាំណាអញ្ចឹងបើសិនជាខែត្រជាក់គេអាចដាក់កសែងក្តៅឧណ្ហៗហើយបើសិនជាខែក្តៅគេអាចដាក់កសែងត្រជាក់ណាអញ្ចឹងគឺតកតងជាមួយនឹងការបត់ការអីយើងនឹងរៀនបន្តមកទៀតណាអញ្ចឹងយើងអាចស្ដាប់ពាក្យវាបានServed cold towel, depending on time of year and weather. Okay. បន្តមកទៀត suggest public អ្វីដែលយើងត្រូវនិយាយនេះពេលដែលយើងយកភាសាទៅជាទៅឲ្យភ្ញៀវនេះគឺ excuse me sir ma'am here is your cold towel ណា Okay. Excuse me sir ma'am here's your cold towel. បន្ទាប់មកយើងមូទៅដល់ចំណុច10គឺតាក់ទងជាមួយនឹងការ offer the newspaper magazine to the single diner បើថាជាទូទៅគឺជា technique មួយដើម្បីកុំឲ្យភ្ញៀវគាត់មានអារម្មណ៍ថាដូចជានៅម្នាក់ឯងដូចជា lonely អញ្ចឹងណាអញ្ចឹងចំណុចនេះគឺចង់និយាយតាក់ទងជាមួយនឹង offer the newspaper គឺយើងផ្ដល់ជូនកសែតឲ្យភ្ញៀវអាននៅខ្មែរយើងដូចជាមាន Cambodia Daily ដូចជាមានភ្នំពេញ Post ឬក៏កោះសន្តិភាពអីចឹងណាអូខេបន្ទាប់មកយើងមាន magazine បើថាជាទស្សនវិស័យទៅកាន់ភ្ញៀវដែលគាត់អញ្ជើញមកម្នាក់ឯងណាOffer newspaper magazine to the single diner. Okay. ដល់មកទៀត suggest book bit អ្វីដែលយើងត្រូវតែនិយាយនេះគឺ Mr. John here is the Phnom Penh Post newspaper for you. Mr. John, here is the Phnom Penh Post newspaper for you. Okay. ហើយចំណុចទី10នេះគឺយើងបានបញ្ចប់យើងចូលមកដល់ចំណុចទី11គឺ delivery drink order within 3 or 5 minutes of taking order អញ្ចឹងចំណុចនេះគឺយើងចង់និយាយតាក់ទងជាមួយនឹងបន្ទាប់ពីភ្ញៀវ order ភេសជ្ជៈជាមួយនឹងយើងហើយយើង repeat order ភ្ញៀវហើយយើងនឹងយកភេសជ្ជៈនឹងមកឲ្យភ្ញៀវក្នុងកំឡុងពេល3ទៅ5នាទីនៃការធ្វើការកម្មង់របស់គាត់ជាទូទៅភេសជ្ជៈត្រឹម soft drink អីយើងធ្វើទៅ1នាទីកន្លះ
តែតងជាមួយ3ទីនេះវាអាចជា fresh juice វាអាចជា meal shake ហើយ5នាទីវាអាចទៅដល់ cocktail គ្រប់អីផ្សេងទៀតអញ្ចឹងអាហ្នឹងមេរៀននេះគឺយើងនឹងរៀនពេលក្រោយយើងគ្រាន់តែដឹងថា step នេះគឺយើងត្រូវតែយកភេសជ្ជៈឲ្យភ្ញៀវកំឡុងពេលដែលភ្ញៀវគាត់កំងគឺចន្លោះពី3ទៅ5នាទីណាហើយ suggest work with អ្វីដែលយើងត្រូវនិយាយនៅខាងក្រោមនេះគឺ Mr. John here is your Campari with fresh orange juice please enjoy your drink ណា Mr. John, here is your Campari with fresh orange juice. Please enjoy your drink. Okay អញ្ចឹងMr. John here is your Campari with fresh orange juice ជាទូទៅការដាក់ភេសជ្ជៈឬក៏យកភេសជ្ជៈដែលភ្ញៀវបានកំងមកហ្នឹងយើងអាចគ្រាន់តែដាក់ឲ្យអត់និយាយអីទេយើងត្រូវតែនិយាយទៅកាន់គាត់ Here is your Campari with fresh orange juice នេះគឺជាស្រា Campari ជាមួយនឹងទឹកក្រូចច្បាច់ឬក៏ក្រូចស្រស់ហ្នឹងទៅកាន់ភ្ញៀវជាទូទៅ Campari នេះគឺនៅមេរៀនក្រោយយើងនឹងរៀនដូចគ្នាថា Campari គឺជាអីវាគឺជាពួក aperitif ណា aperitif យើងមានគ្រួសារ Martini យើងមាន Campari ណាយើងមាន Ricard ហើយ Campari ជាទូទៅគេញ៉ាំជាមួយនឹងទឹកក្រូចណាទឹកក្រូចស្រស់ហ្នឹងឬក៏អាចលក្ខណៈជាបកក៏បានដែរអញ្ចឹង Campari គេញ៉ាំដើម្បីបើកកាពះធ្វើឲ្យកាពះហ្នឹងវា clean អាហារពេលដែលញ៉ាំទៅគឺឆ្ងាញ់បន្ទាប់ពីយើងស៊ើបហើយយើងត្រូវតែនិយាយថា please enjoy your drink បាទថាសូមឲ្យគាត់អញ្ជើញពិសាឬក៏ផឹកភេសជ្ជៈរបស់គាត់ណាអូខេឥឡូវយើងមកដល់ចំណុចទី12គឺ take food order within 5 minutes of sitting use upselling technique ណាអញ្ចឹងចំណុចទី12នេះគឺតាក់ទងជាមួយនឹងបន្ទាប់ពីការយើង order ភេសជ្ជៈហើយយើង order ម្ហូបតែម្ដងណាចន្លោះ order ម្ហូបហ្នឹងគឺកំឡុងពេល5នាទីនៅក្នុងការដែលគាត់អង្គុយហើយយើងត្រូវបើតាក់ទងជាមួយនឹងការដំឡើងការលក់ដូចគ្នាដែរហើយលោកគ្រូសូមបញ្ជាក់ហេតុអីបានរហូតដល់5នាទីជាទូទៅនៅតាមស្តង់ដារសណ្ឋាគារវាអាចមាន2ផ្លូវទី1យើងអាច order ជាមួយនឹងភេសជ្ជៈហើយនឹងម្ហូបតែមួយប៉ុន្តែកន្លែងខ្លះស្តង់ដារគឺភ្ញៀវចូលមកគាត់ចង់ញ៉ាំភេសជ្ជៈមុនសិនបន្ទាប់មកបានគាត់ take time មើល menu ថាតើអ្វីដែលគាត់គួរញ៉ាំនៅក្នុង menu នោះរយៈពេល5នាទីនៅពេលដែលគាត់អង្គុយអញ្ចឹងយើងអាច order តាមដំណាក់កាលនឹងបានប៉ុន្តែបើសិនជាភ្ញៀវគាត់ចង់ order ម្ដងទាំងអស់ទាំងភេសជ្ជៈទាំងម្ហូបគឺយើងធ្វើការ order តាមមួយពេលទៅណាអូខេTake food order within 5 minutes of seating. Use upselling techniques. Okay. Suggest work with នេះគឺអ្វីដែលយើងត្រូវនិយាយ Mr. John, are you decide for your food order? May I take your order now? Okay. Mr. John, are you decide for your food order? May I take your order now? Okay. Mr. John, are you decide for your food order ហ្នឹងបានន័យថា Mr. John តើអ្នកឯងសមាជិកក្នុងការកំងម្ហូបហើយទៅនៅ May I take your order now តើខ្ញុំអាចទទួលការកំងអ្នកឥឡូវបានអត់អូខេហើយពាក្យដែលយើងត្រូវនិយាយ scenario នេះក៏ជាឧទាហរណ៍ទេ If you don't mind may I recommend some food to you ណាបើសិនបើអ្នកមិនប្រកាន់ទេតើខ្ញុំអាចធ្វើការណែនាំមុខម្ហូបខ្លះទៅកាន់អ្នកបានដែរឬទេ If you don't mind, may I recommend some food to you? បន្ទាប់មកគេនិយាយថា For your starter, may I recommend the sear salmon with tartar sauce and your main course follow with ribeye beef 400 grams with mustard. They are signature dish and popular, very tasty in our restaurant. ហ្នឹងចឹងសម្រាប់ starter តើខ្ញុំអាចធ្វើការណែនាំអ្នកទៅកាន់ត្រីទូណាចំណិតត្រី salmon ជាមួយនឹងទឹកជ្រលក់ tartar sauce ហើយសម្រាប់ main course របស់អ្នកតើអ្នកអាចធ្វើការកំងជាមួយនឹងសាច់គោ rib eye ដែលមានទម្ងន់400 ក្រាមជាមួយនឹង mustard sauce ហើយពួកវាគឺជាមុខម្ហូបដែលបង្កើតឡើងដោយចុងភៅរបស់យើងហើយវាលក់ដាច់មែនទែនហើយវាមានឱជារសឆ្ងាញ់នៅក្នុងភោជនីយដ្ឋានរបស់យើងអានេះក៏ជា step ក៏ដូចជា scenario នៅពេលដែលយើងចង់ធ្វើ recommendation អីម្ហូបអីដែលឆ្ងាញ់លក់ឲ្យភ្ញៀវហើយ at least គឺយើងត្រូវស្គាល់ starter 2 main course 2ដើម្បីពេលដែលយើង recommend ម្ហូបមួយហើយភ្ញៀវអត់ចូលចិត្តយើងអាចមានជម្រើសមួយផ្សេងទៀតដើម្បីធ្វើការ recommendation ក៏ដូចជាការណែនាំម្ហូបទៅកាន់គាត់ណាអូខេយើងអាចស្ដាប់ sound ជាភាសាអង់គ្លេសបាន For
For your starter, may I recommend the seared salmon with tartar sauce. Main course follow with rib-eye beef 400 grams with mustard sauce. They are signature dish, popular and very tasty in our restaurant. Okay. ហើយធ្វើការ recommend ទៅលើ wine ដូចគ្នាដែរគឺស្រាសស្រាក្រហមរបស់យើងប៉ុន្តែបើភ្ញៀវគាត់កំងសាច់ពោហើយបើថាសាច់ពណ៌ក្រហមអញ្ចឹងធ្វើការ recommend ទៅលើស្រាក្រហមដូចគ្នាដែរ For wine may I suggest you a bottle of Guigor Court Roti Rome Valley 2002 to go with your rib eye beef 400 gram សម្រាប់ស្រារបស់អ្នកតើខ្ញុំអាចធ្វើការណែនាំស្រាមួយដបដែលមានឈ្មោះថា Guigor Court Roti ហ្នឹងដែលនៅតំបន់ប្រទេសបារាំង Rome Valley ហ្នឹងហើយផលិតឡើងនៅឆ្នាំ 2002 ទៅជាមួយនឹងការកំង steak rib eye របស់អ្នកដែលមានទម្ងន់ 400 ក្រាមបានដែរទេ For wine, may I suggest you a bottle of Guigor Coat Rotis, Rhone Valley 2002, to go with your rib-eye beef 400 grams? Okay. ហើយខាងក្រោមនេះគឺតកតងជាមួយនឹងការ repeat order អញ្ចឹងក្នុងនាមយើងជាអ្នកបម្រើសេវាកម្មមិនថា waiter ឬក៏ waitress ទេគឺបន្ទាប់ពីយើងបានធ្វើការ recommendation ក៏ដូចជាការទទួល taking order ទាំងភេសជ្ជៈទាំងម្ហូបពីភ្ញៀវហើយគឺយើងត្រូវ make sure ខ្លួនឯងថាតើយើងបាន recommendation តើយើងបាន repeat order ទៅកាន់ភ្ញៀវដែរទេវាជាបញ្ហាដែលយើងត្រូវអាចអស់លុយពីកប៉ាល់ខ្លួនឯងកាលណាដែលយើងអត់ repeat order ធ្វើឲ្យពេលដែលយើងលើកម្ហូបមកអាចខុសតុកខុសមនុស្សហើយពេលខ្លះភ្ញៀវខ្លះគាត់ខូចបើថាគាត់កំងពីមុខហើយយើងអត់ធ្វើការ repeat order ប៉ុន្តែជាក់ស្ដែងគឺគាត់ចង់ផេលលុយតាមមុខអីចឹងទៅអញ្ចឹងយើងត្រូវដាច់ខាតត្រូវតែ repeat order មិនថាការកំងមួយ item ពីរ item មិនថា food និង drink ទេឲ្យតែកំងហើយយើងត្រូវតែ repeat order May I repeat your order sir ma'am so your order is ណាអញ្ចឹងអានេះជា flow ក្នុងការនិយាយបន្ទាប់ពីយើងធ្វើការ repeat order ហើយគូចុច criteria នេះគឺពាក្យដែលយើងត្រូវនិយាយទៀតអាចមានពីរប្រយោគ am I right everything is correct បើថាតើអ្វីដែលខ្ញុំបាននិយាយហ្នឹងត្រឹមត្រូវអត់តើគ្រប់យ៉ាងគឺអត់មានបញ្ហាអីទេអ្វីដែលខ្ញុំបាននិយាយទៅកាន់អ្នកទាំងអស់គ្នាហ្នឹងអូខេបន្ទាប់មកគូនឹង move ទៅដល់ត្រឹមចំណុចទី15យើងនឹងចប់ service sequence ភាគ2ក្នុងវីដេអូទី2នេះអញ្ចឹងចំណុចទី13នេះគេដាក់ថា set up cutlery according to the order បើថាគឺយើងរៀបចំសមសភាកបិតរបស់យើងយោងទៅតាមអ្វីដែលភ្ញៀវបានកំងហើយយើងធ្លាប់បានរៀនមកហើយគឺឧទាហរណ៍ថា breakfast របស់យើងបើសិនជាភ្ញៀវកំងChinese noodle soup ភ្ញៀវកំង garlic congee អីតើយើងគួរ set up ជាមួយនឹង cutlery បែបណាហើយជាក់ស្ដែងនៅក្នុងប្រធានបទនេះគឺចំណុចទី12គឺយើងកំងជាមួយនឹងsteak អញ្ចឹង steak គឺយើង set up cutlery according to the order បើថាយើង remove table knife ឬក៏ dinner knife ចឹងយើងដាក់ steak knife ចូលវិញអាហ្នឹងជាអត្ថន័យនៃការ set up សមសភាកបិតទៅតាមមុខម្ហូបដែលភ្ញៀវបានកំងណាអូខេបន្ទាប់មកគឺចំណុចទី14 deliver first course within 15 minutes of the order ណាចឹងមកថាយើងយកខុសទី1បានថាជា starter ក្នុងកំឡុងពេល15នាទីនៃការ order ណាអញ្ចឹង suggest ពាក្យរបស់យើងគឺ here is your seared salmon with tartar sauce please enjoy your food sir ឬក៏មកណាអញ្ចឹងបន្ទាប់ពីយើង orientation present មកហូបឈ្មោះហើយគឺយើងត្រូវតែនិយាយថា please enjoy your food ឬក៏ starter sir មកអញ្ចឹងទៅអូខេយើងមកស្ដាប់ទាំងអស់គ្នា Deliver first course within 15 minutes of order suggested verbiage. Here is your seared salmon with tartar sauce. Please enjoy your food, sir, ma'am. Okay. ហើយយើងនឹងមូមកដល់ចំណុចចុងក្រោយនៅក្នុងវីដេអូភាគទី2នេះគឺ clear soy plate with 5 minutes of the guest finish អញ្ចឹងជាស្តង់ដារទូទៅគឺចំណុចទី15នេះបើថាយើង clear វាថា soy plate បើថាចានប្រឡាក់ណាអញ្ចឹង clear soy plate within 5 minutes of the guest finish បន្ទាប់ពីយើងមើល body language របស់ភ្ញៀវហើយភ្ញៀវឈប់ញ៉ាំហើយគឺស្តង់ដាររបស់គេគឺយើងអាចទុកចានហ្នឹងពីចន្លោះពី3ទៅ5នាទីហើយបានយើងចូលទៅសួរគាត់ណាប៉ុន្តែក្នុងករណីហ្នឹងឧទាហរណ៍ភ្ញៀវគាត់មកអង្គុយ 4-5 នាក់ហើយគាត់មកជជែកគ្នាតាក់ទងជាមួយនឹង business ឬក៏គម្រោងការ set up ផែនការក្នុងការបង្រៀនសិស្សអីនៅក្នុងសាលារបស់យើងណាអញ្ចឹងបើសិនជាគាត់មក4នាក់5នាក់ហើយគាត់ញ៉ាំ starter ទាំងអស់គ្នាមិនខុសទាំងអស់គ្នា dessert ទាំងអស់គ្នាក្នុងករណីហ្នឹងគឺ
លោកគ្រូអត់និយាយឲ្យយើងចូលទៅ clear ម្ដងម្នាក់អញ្ចឹងយើងត្រូវមើលទៅគាត់បើសិនជាក្នុងកំឡុងពេលដែលគាត់ញ៉ាំទាំងអស់គ្នាគាត់5នាក់គាត់អស់3នាក់4នាក់យើងអាចចូលទៅ clear បានប៉ុន្តែក្នុងករណីគាត់ញ៉ាំទាំង5នាក់ប៉ុន្តែម្នាក់នោះគាត់ញ៉ាំ starter ហើយមួយយើងចូលទៅ clear មួយគឺយើងអត់អាចធ្វើចឹងបានតែកាលណាដែលយើងធ្វើចឹងគឺធ្វើឲ្យភ្ញៀវដទៃទៀតវាអាចថាមានភាពអៀនខ្មាស់ហើយភ្ញៀវគាត់ញ៉ាំម្ហូបអាហារទាំងបខំតែអត់មានអាជីវរស់វិញចឹងទៅអញ្ចឹងយើងអាចធ្វើចឹងបានដែរធ្វើចឹងបានលុះត្រាតែភ្ញៀវអង្គុយម្នាក់ឯងឬក៏ភ្ញៀវគាត់ត្រូវការ space ហើយគាត់ show body language របស់គាត់បកដៃហើយយើងចូលទៅ clear បានយើងអាចទៅ clear កើតណាអញ្ចឹង clear soy plate with 5 minutes of the guest finish បើថាយើងត្រូវទៅ clear ចានប្រឡាក់បន្ទាប់ពីភ្ញៀវបានបញ្ចប់ការញ៉ាំរបស់គាត់ក្នុងកំឡុងពេល3ទៅ5នាទីណាស្តង់ដារអូខេ suggest with វាយើង excuse me sir may I clear your plate នេះគឺជា flow ក្នុងការនិយាយដូចគ្នាដែរអូខេអញ្ចឹងយើងស្ដាប់ទាំងអស់គ្នាហើយយើងនឹងបញ្ចប់ត្រឹមចំណុចទី15ហ្នឹងនៅក្នុង service sequence ភាគ2 Clear soiled plate with 5 minutes of guest finishing suggested verbiage. Excuse me, sir, ma'am, may I clear your plate? អូខេចឹងលោកគ្រូមានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាពួកយើងឆ្នាំទី1នេះយើងចូលដល់អាទិត្យទី6ហើយមិនថាទ្រឹស្ដីនឹងអនុវត្តទេហើយសង្ឃឹមថាពួកយើងព្យាយាមយកចិត្តទុកដាក់ក្នុងការរៀនណាហើយយើងអត់មានពេលវេលាច្រើនទៀតទេយើងអាចនៅរៀនគាត់ណា menu ចឹងទេ service sequence គឺសំខាន់ពេលដែលគាត់ឯងចេញទៅសម្ភាសគឺគេប្រកាសជាសួរថា what is the service sequence ហើយយើងបានរៀនមកហើយឥឡូវនេះគឺយើងបានបញ្ចប់តាមចំណុចទី15នៅក្នុងភាគ2នៃ service sequence ហើយគ្រូនឹងតម្លាក់ website ឲ្យយើងមើលគឺ website របស់លោកគ្រូនេះហើយយើងអាចរៀនបន្តខ្លួនឯងឬក៏អាចរងចាំវីដេអូដែលគ្រូបញ្ចប់បន្តភាគទៀតដើម្បីជាប្រយោជន៍សម្រាប់យើងទាំងអស់គ្នាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយណា